ហើយក៏ខ្ញុំឃើញមានមនុស្សប្រហែលជាខ្ទង់10នាក់ជារបៀបមនុស្សមានក្មេងមានចាស់ហ្នឹងគឺលេងនៅក្រុមស្ពាននឹងរត់ទៅវិញទៅមកលេងអីចឹងទៅខ្ញុំក៏ហ៊ានចម្លែកចិត្តដែរថាខ្ញុំឲ្យស្ពានមនុស្សច្រើនមែនតើហើយមិនក៏ពួកគាត់ទៅលេងក្រុមស្ពានលេងអីចឹងទៅជំរាបសួរពុកម៉ែបងប្អូនក៏ដូចជាជំរាបសួរដល់មិត្តភ័ក្តិក៏ដូចជាគ្នាយើងទាំងអស់គ្នាសម្រាប់ការតាមដានទស្សនានៅវីដេអូមួយនេះវីដេអូមួយនេះដែរគឺខ្ញុំធ្វើមកដើម្បីអាចនិយាយបានថាគឺជាការនិយាយឡើងវិញតាក់ទងជាមួយនឹងរឿងបាតុហេតុកាលពី12ឆ្នាំមុនគឺបាតុហេតុរត់ជន់គ្នានៅលើស្ពានកោះពេជ្រអញ្ចឹងតោះយើងទៅទស្សនាក៏ដូចជាស្ដាប់រឿងខ្ញុំទាំងអស់គ្នាយក5សាច់រឿងគឺហ្នឹងគឺថ្ងៃទី21ខែវិច្ឆិកាឆ្នាំ2010ពេលហ្នឹងគឺខ្ញុំហើយនឹងបងស្រីខ្ញុំគឺចង់ទៅលេងនៅបនអំទូកកាលពីនៅមកវាំងអញ្ចឹងណាទៅមើលអំទូកទៅមើលអីដើមមើលគេមើលអីអញ្ចឹងទៅហើយចង់ទៅជុំគ្នាដែរគេទៅតែដោយសារតែពេលហ្នឹងគឺម៉ាក់ខ្ញុំគាត់ជាអាជីវករលក់ផ្លែនៅផ្សារហើយប៉ាខ្ញុំគាត់ជាអ្នកមើលកាសឋានចាំមន់ឲ្យគេដល់ពេលអញ្ចឹងទៅគាត់អត់មានពេលគ្រប់គ្រាន់សម្រាប់ក្នុងការជូនពួកខ្ញុំដើរលេងទេដោយសារអីខ្លាចបាត់មន់បាត់អីអញ្ចឹងណាយើងខែបុណ្យខែទានផងបើយើងអត់បានមើលដដល់ទេអាចនឹងមានអ្នកមកចូលលួចចូលអីអញ្ចឹងទៅអញ្ចឹងក៏ប៉ាខ្ញុំគាត់ថាបើសិនជាខ្លួនឯងចង់ទៅប៉ានឹងជូនខ្លួនឯងទៅដាក់ធំមានឯករាជ្យឲ្យខ្លួនឯងដើរទៅចង់ទៅលេងណាគាត់ទៅទៅហើយខ្ញុំនៅក្មេងខ្ញុំអត់ស្គាល់ទេខ្ញុំអត់ស្គាល់ទីក្រុងនឹងទេបើវិញបាត់គឺចាប់ហើយគឺអត់ដឹងថាទៅណាទៅណីទេប៉ាខ្ញុំក៏ជូនខ្ញុំទៅដាក់នៅក្នុងទៅហើយម៉ាក់ខ្ញុំគាត់នៅរៀបចំឲ្យបានសម្រាប់លក់ដូរស្អែកអីអញ្ចឹងទៅក៏អត់បានទៅទេគាត់ប្រាប់ទៅថាជួយមើលប្អូនអីចឹងប្រាប់បងខ្ញុំចឹងណាអញ្ចឹងទៅក៏ប៉ាជូនមកដល់មានឯករាជ្យក៏ចឹងទៅប៉ាក៏ត្រឡប់មកចេកាមកមើលមន់មើលទាវិញចឹងទៅអញ្ចឹងទៅក៏បងខ្ញុំក៏បាននាំខ្ញុំដើរទៅម្ដងថាគោដៅរបស់យើងគឺត្រូវទៅស្ពានកោះពេជ្រទៅស្ពានកោះពេជ្រដើម្បីចូលទៅមើលមានគេលេងអីហើយខ្ញុំអត់ស្គាល់ទេខ្ញុំនិយាយស៊ីនមកថាខ្ញុំអត់ស្គាល់កោះពេជ្រនឹងមិនទេអត់ស្គាល់ថាកន្លែងនឹងកន្លែងអីទេដល់ពេលអញ្ចឹងទៅបងរបស់ខ្ញុំនាំខ្ញុំត្រូវដើរកាត់មុខ Naga World Naga World ពេលហ្នឹងគឺមនុស្សច្រើនមែនទែនបើសិនជាណាគេតន់ជំនាន់ហ្នឹងអាចខមមិនចូលនៅក្នុងវីដេអូដែលខ្ញុំផុសនេះមកថាពេលហ្នឹងគឺមិនគឺចិត្តណានយោតមែនទែនគឺណានក៏ដំមែនទែនបងចូលទឹកជ្រក់ដកហៅមិនចង់មានផងវាហាប់ចាល់ហើយពេលហ្នឹងខ្ញុំនៅទូចផងនៅ10ឆ្នាំអញ្ចឹងទៅបងខ្ញុំក៏ថែតែខ្លាចគេជន់ប្អូនអីអញ្ចឹងណាដល់ហើយតែខ្លាចគេជន់អញ្ចឹងទៅគាត់ក៏ដើរការពារខ្ញុំមើលខ្ញុំពីក្រោយអញ្ចឹងទៅជួយខាំងជួយអីកុំឲ្យមានអ្នកដើរមកជក់មកលើប្អូនមកអីអញ្ចឹងណាទំមមតែយើងចេញផុតពីណាកាវលហ្នឹងខ្ទង់ប្រហែលជាកន្លះម៉ោងជិតកន្លះម៉ោងដែរហ្នឹងក៏ទៅដល់ទៅបងខ្ញុំយកអាកដាសតែគេចែកឲ្យខិតលបានអីផ្សេងផ្សេងអញ្ចឹងណាយកមកបាក់ឲ្យខ្ញុំដើម្បីកុំឲ្យខ្ញុំបែកញើសអីអញ្ចឹងទៅឲ្យខ្ញុំហត់ឆោតគោអញ្ចឹងទៅសម្រាប់បានមកស្ទុះយើងក៏បន្តនឹងដើរទៅមុខទៀតទៅខាងស្ពានកោះពេជ្រវិញទៅដល់ចិត្តគោស្ពានខ្ទង់ប្រហែលជា2-3ម៉ែត្រ2ម៉ែត្រដូចគ្នាទៀតទៅគឺមើលឃើញហ្មងគឺឃើញចិត្តគ្នាហ្នឹងដល់គោចិត្តគោស្ពានហ្នឹងក៏បងខ្ញុំហើយខ្ញុំនឹងឈរមើលមកទូសិនថាហើយភាសាគ្នាថាយើងគួរទៅទៀតអត់ពួកអីមនុស្សច្រើនហើយមែនទែនតែមិនទាន់បាននិយាយនិយាយទៅគាត់ទៅដល់ស្ពានហ្នឹងខ្ញុំក៏បានចាប់ភ្លឹកមើលទៅស្ពានហ្នឹងហើយក៏ដូចជាមើលទៅខាងក្រោមខ្ញុំឃើញថាស្ពានហ្នឹងគឺធ្វើពីលើដីរបៀបដីខ្សាច់ដីខ្សាច់សសរបៀបដីខ្សាច់គ្រប់ធំធំធ្វើនៅលើដីខ្សាច់របៀបថាយើង
ធ្វើដូចជាកន្លែងកំសាន្តមួយអញ្ចឹងធ្វើដូចខ្សាច់នឹងចាក់ឲ្យស្មើអញ្ចឹងទៅហើយធ្វើស្ពាននឹងពីលើហើយបន្ទាប់មកធ្វើជាដូចកន្លែងលេងអញ្ចឹងទៅគឺកោះពេជ្រហ្នឹងគឺនៅខាងក្នុងហ្នឹងអញ្ចឹងទៅហើយពេលហ្នឹងគឺខ្ញុំអត់ដឹងខ្ញុំមិនឃើញថាអាកន្លែងហ្នឹងដូចជាកន្លែងជិះលេងកំសាន្តកាយឆ្នៃទេតាព្រោះឯងមើលទៅឃើញដាក់ធ្វើស្ពានលើខ្សាច់ខ្ញុំឆ្ងល់ថាម៉េចបានស្ពាននឹងធ្វើលើខ្សាច់វិញស្ពានធ្លាប់តែគេធ្វើលើទឹកពួកអីហើយក៏ខ្ញុំឃើញមានមនុស្សប្រហែលជាគង់10នាក់ជារបៀបមនុស្សមានក្មេងមានចាស់ហ្នឹងគឺលេងនៅក្រោមស្ពានហ្នឹងរត់ទៅវិញទៅមកលេងអញ្ចឹងទៅខ្ញុំក៏ហ៊ានចម្លែកចិត្តដែរថាខ្ញុំឲ្យស្ពានមនុស្សច្រើនមែនតើហើយមិនក៏ពួកគាត់ទៅលេងក្រោមស្ពានលេងអីអញ្ចឹងទៅខ្ញុំឆ្ងល់នឹងឃើញថាអាហ្នឹងជាកន្លែងគេកំសាន្តអញ្ចឹងគឺប្រហែលជាគេទៅលេងនឹងធម្មតាហ្នឹងគឺអត់មានបញ្ហាទេខ្ញុំបានសួរបងខ្ញុំទេក៏ខ្ញុំបានថាហ្នឹងមនុស្សច្រើនណាស់អញ្ចឹងយើងគួរត្រឡប់ទៅលេងនៅមុខវាំងវិញទៅអញ្ចឹងក៏បងខ្ញុំបាននាំខ្ញុំមកដើរកាត់ណៃអាវើលម្ដងទៀតអញ្ចឹងយើងត្រូវឆ្លងកាត់អាភិបណែនប៉ើសនឹងម្ដងទៀតហើយរហូតដល់ដាល់ដើរមុខលេងមុខវាំងលេងអីអញ្ចឹងទៅដល់មកយើងគាត់ទេមកហៅប៉ាខ្ញុំគាត់មកយកទៅថ្ងៃទី3ដែលថ្ងៃសោកនិតកម្មហ្នឹងគឺខ្ញុំរត់ទៅទៀតខ្ញុំហើយបងខ្ញុំរត់ទៅទៀតតែដល់ពេលចៃដន្យអីគឺនៅឃើញថាងទៅលេងសើមិញអស់ចិត្តហើយអញ្ចឹងមិនបាច់ទៅទៀតទេយើងនៅផ្ទះមើលគេលេងនៅផ្ទះអីវិញអញ្ចឹងទៅពេលហ្នឹងគឺខ្ទង់ម៉ោងរៀងយប់ដែរមិនដឹងថាម៉ោងម៉ាក់នេះខ្ទង់យប់ជ្រៅដែរខ្ទង់ម៉ោងប្រហែលជាមិន10 10មិន10ហ្នឹងគឺម៉ាក់ខ្ញុំគាត់មើលទូទស្សន៍មើលទូទស្សន៍ពេលហ្នឹងគាត់កំពុងរៀបចំឲ្យបានបដាបដាអញ្ចឹងណាមើលទូទស្សន៍ទៅស្រាប់តែឃើញមានការឆោឡាវកណ្ដោះឆាករបស់បាយ័នណាកណ្ដោះ concert មានតែប្រហែល concert ទេអត់មានច្រើនទេនៅវត្តបតុមដល់អញ្ចឹងទៅគឺមានវិធីកគាត់បានសេចប្រកាសថាកុំឲ្យបងប្អូនឈួលរបស់បុកទៅលើស្ពាននឹងខ្លាំងអីដោយសារតែឥឡូវហ្នឹងគឺកំពុងមានបញ្ហាតែគេអត់និយាយអីបញ្ហាអីទេដល់អញ្ចឹងទៅក៏មានអ្នកខ្លះឃើញនៅដល់ឈួលទៅឈួលមកអញ្ចឹងទៅហើយញ៉ាយៗពេញហ្នឹងទៅហើយខ្ញុំពេលហ្នឹងគឺខ្ញុំមិនដឹងទេខ្ញុំនៅទូខ្ញុំដេកលក់បាត់លេខលោកបាត់ទៅថ្ងៃស្អែកឡើងក៏បានខ្ញុំស្ដាប់ព័ត៌មានខ្ញុំមកដល់កន្លែងចាំមន់របស់ប៉ាខ្ញុំគួយស្ដាប់វិទ្យុក៏នឹងបើកវិទ្យុទូចមួយស្ដាប់ទៅឃើញថាមានអ្នកស្លាប់ប្រហែលអ្នកអីចឹងទៅជាមជ្ឈមមួយចឹងគេអត់ទាន់បោកអស់ណាគាត់អាពេលហ្នឹងដល់ប្រហែលជាមួយលងពីរបីថ្ងៃគេបោកអស់ចឹងទៅក៏ខ្ញុំភ័យផ្អើលមែនទែនថារឿងហេតុការណ៍ហ្នឹងមិនគាត់កាត់ឡើងព្រោះអីខ្ញុំដឹងដែរថាមនុស្សច្រើនអញ្ចឹងណាទៅលេងអញ្ចឹងណាហើយតែក៏អត់ដឹងថាវាមកដោយសារតែមូលហេតុអីទេបានខ្ញុំឃើញអញ្ចឹងតែអ្វីដែលសំខាន់ខ្ញុំក៏នឹកឃើញទៅពេលដែលខ្ញុំឃើញដែរគឺឃើញមានមនុស្សលេងនៅក្រោមស្ពានហើយស្ពាននឹងធ្វើលើដីទៀតខ្ញុំឆ្ងល់មែនទែនក្រោយដល់ពីរឿងនឹងបានចប់ខ្ញុំក៏មើលទូទាស់ទៅឃើញថាមានថាស្ពាននឹងគេធ្វើលើទឹកទន្លេយើងហ្នឹងណាបានខ្ញុំដឹងថានឹងគឺជាទន្លេមុខ4តែប៉ុតខ្ញុំអត់ដឹងសោះចឹងខ្ញុំធ្វើវីដេអូនេះខ្ញុំមកជាស្ដាយដល់អ្នកនរអស់គ្នាផងគឺខ្ញុំអត់ស្គាល់ថាកោះពេជ្រនឹងមិនបាច់ទេគឺខ្ញុំដឹងតែពេលហ្នឹងខ្ញុំនៅទូចគឺ2010ហ្នឹងខ្ញុំដឹងតែពីទៅរៀនចេញពីរៀនមកផ្ទះវិញតែប៉ុណ្្នឹងទេអត់មានបានដែរទៅលេងប៉ាម៉ាក់ខ្ញុំជូនដែរជូនធំវាំងជូនធំលេងធំវត្តបតុមវត្តអីហ្នឹងទៅហើយយើងដើរឆ្វែមកជួនហ្នឹងយកបានដែរដើរទៅដល់កោះពេជ្រដល់អីហ្នឹងទេចឹងបានខ្ញុំអត់ដឹងថាកោះពេជ្រនឹងគេធ្វើលើទឹកលើអីចឹងទៅខ្ញុំឆ្ងល់រឿងហេតុការណ៍នឹងកើតឡើងចឹងចឹងទៅក៏រឿងនឹងបានចប់ដូចជាខ្ញុំចាំច្បាស់គឺកណ្ដឹងខ្ទង់ជាអ្នកស្លាប់ច្រើនអ្នកដែរខ្ញុំអត់ចាំចំនួនប៉ុន្មានទេបើមិនខ្ញុំនិយាយប្រហែលជាអានខុសចឹងខ្ញុំដឹងថាមានអ្នកស្លាប់ច្រើនហើយរឿងខ្ញុំក៏ខ្ញុំមានប៉ុណ្្នឹងឯងក៏យើងមានការភ្ញាក់ផ្អើលហើយពេលហ្នឹងគឺដូចជាចេកដូចជាអីហ្នឹងគឺឡើងថ្លៃមែនទែនហើយសិតតែសំណែនសែនពេញពីមុខផ្ទះតែម្ដងពេលហ្នឹងបងប្អូននៅបងប្អូនដឹងទេគឺសំណែនសែនពេញហ
ហើយហ្នឹងណារឿងខ្ញុំមានប៉ុណ្ណឹងឯងតើតោះមួយរឿង spin copy ខ្ញុំនិយាយអស់ម្ដងនេះសាថ្មីដែលខ្ញុំបានជួបប្រទះមួយហេតុការណ៍ហ្នឹងក៏ដូចជាពេលដែលមានមនុស្សច្រើនក្នុងអំឡុងពេលអមទុង2010ហ្នឹងហើយក៏ចូលរួមសោកស្ដាយដែរជាមួយនឹងក្រុមគ្រួសារនៃសពទោះបីវាអំឡុងទៅ10ឆ្នាំ12ឆ្នាំក្តីក៏ប៉ុន្តែវាជាជីវិតរបស់មនុស្សយើងមិនអាចទិញមកត្រឡប់មកវិញបានទេវាជាជីវិតរបស់មនុស្សអញ្ចឹងយើងបាត់ទៅក៏យើងសោកស្ដាយដែរហ្នឹងហើយគឺរឿងរបស់ខ្ញុំគឺខ្ញុំមានប៉ុណ្ណឹងឯងហើយមានអីនិយាយទៀតទេហើយក៏សូមអរគុណមែនទែនសម្រាប់អ្នកដែលតាមដានទស្សនាវីដេអូមួយនេះហើយបើសិនជាខ្ញុំនិយាយទៅមានបញ្ហាខុសឆ្គងត្រង់ចំណុចណាក៏សូមអធិស្ឋានសម្រាប់បងប្អូនពុកម៉ែមីមីងហើយក៏ដូចជាមិត្តភក្តិគ្នាយើងអីទាំងអស់គ្នាដែរអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នានឹងចូលចិត្តក៏ដូចជាអធិស្ឋានផងសម្រាប់ការនិយាយខុសអីយើងនឹងជួបគ្នានៅវីដេអូក្រោយបើសិនជាមានពេលខ្ញុំនឹងធ្វើវីដេអូតាក់ទងមួយរឿងបែបរន្ធត់ផ្សេងផ្សេងលើក្រោយទៀតហើយអញ្ចឹងអរគុណច្រើនអ្នកខ្ញុំគូស៊ីអរគុណជម្រាបលាបាយបាយ